ខ្ញុំសូមជម្រាបសួរអោយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីការស្លរមីជូគ្រឿងទីកប៉ាអញ្ចឹងឃើញក្នុងការថតស្លរមីជូគ្រឿងទីកប៉ាយើងមានគ្រឿងផ្សំដូចជាបងប្អូននេះទីកប៉ានេះខ្ញុំកាប់រួយហើយហើយនេះខ្ញុំក៏បានប្រឡាក់វារួយហើយដែរអញ្ចឹងការប្រឡាក់របស់នេះខ្ញុំគឺមានដូចជាអំបិលកន្លះស្លាបព្រាបាយម្សៅខ្នងមួយស្លាបព្រាបាយ ជាកន្លះស្លាបព្រាបាយអញ្ចឹងនេះខ្ញុំប្រឡាក់វាទុកចោលម្ដងសិនប្រហែលជាកន្លះម៉ោងទៅមួយម៉ោងដើម្បីឲ្យវាចូលជាតិបន្ទាប់មកគ្រឿងផ្សំរបស់យើងមានដូចជានេះបងប្អូនគ្រឿងបុកដែលនាងខ្ញុំមានល្មៀតរំដេងខ្ទឹមសនិងគល់ក្រៃស្លឹកក្រូចអញ្ចឹងនេះខ្ញុំបុកវាឲ្យម៉ត់ចេះរួចហើយបងប្អូនបន្ទាប់មកយើងមានដូងកោសដូងចាស់យើងដែលយើងកោសវាដើម្បីយកខ្ទិះហើយយើងមានបហុកមកទេក្រៀមនិងអំបិលទុំហើយមួយទៀតគឺបងប្អូនស្លោមីជូគ្រឿងទីកប៉ាມັນអាចអត់ស្លឹកកត្រូបបងប្អូនស្លឹកកត្រូបអញ្ចឹងស្លោមីជូគ្រឿងទីកប៉ាគឺត្រូវការស្លឹកស្លឹកកត្រូបនេះដើម្បីយកក្លិនឈ្ងុយរបស់វាគឺវាត្រូវគ្នានឹងទីកប៉ាណាបងប្អូនស្គាល់ស្លឹកកត្រូបណានេះស្លឹកកត្រូបបងប្អូន chúng muốn nâng slot cứ dùng thôi cay trên tram mà tê cream dưỡng để dùng tram tự đi thái mình tao pin tram mà tê hiện mặt cho hai bông ôn ai đã học tram lia cho mũi tam đòn tới vì sầu vì ở trăm bạch rồi tram đi lược chèn chẳng đi tram mới học ngưng ai mặt cho mũi đang mà tê tam đòn ស្លឹកត្រូវយើងចូលស្លឹកត្រូវនេះអាចញ៉ាំជាបន្លែបានណាបងប្អូនញ៉ាំនេះមានជាតិជូរយើងត្រូវជាមួយនឹងក្លិនជាគ្រឿងទីកប៉ានឹងតែម្ដង ចាក់ទឹកត្រឡប់ទៀតយើងឆ្អិនចូលគ្រឿងត្រូវយើងឆ្អិនតិចតើយើងអាចដាក់អំពិលទុំបងប្អូនដាក់អំពិលទុំទៅហើយយើងចាក់ក្បាលចុងទីដងយើងនឹងចាក់ហើយយើងរងាស់វាចោលដល់តែសាច់ផុយអញ្ចឹងពេលដែលសាច់ផុយគឺស្លយើងឆ្អិនហើយ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.